នេះដែរខ្ញុំបានមកធ្វើជាប្រភេទបាយដំណើបស្រូបជាមួយទឹកស្ករបងប្អូនរសជាតិវិញគឺម្យ៉ាងម្នាក់ជាមួយនឹងសង់បាយដំណើបសង់ខ្ចាដែរគាត់ថាបាយដំណើបសង់ខ្ចាគឺឈ្ងុយជាមួយនឹងពងមាន់ខ្លាំងហើយចំណែកបាយដំណើបដែលស្រូបជាមួយទឹកស្ករនេះវិញគឺឈ្ងុយជាមួយនឹងខ្ទិះដូងហ្មងហើយពេលដែលយើងធ្វើឆ្អិនអីឆ្អិនទៅញ៉ាំជាមួយទឹកស្ករគឺថាវាផ្អែមឈ្ងុយខ្លាំងមែនតើហ្មងចូលមកវិធីធ្វើនេះវិញមុនដំបូងគេគឺខ្ញុំរៀបចំដាំបាយមុនបាយនេះបងប្អូនអាចយកទៅដាំដូចខ្ញុំចឹងក៏បានឬក៏បងប្អូនអ្នកធ្វើក៏2-3ម៉ោងទៅយកទៅចំហុយក៏បានតែចំពោះខ្ញុំគឺយកមកដាំទៅលឿនជាងខ្ទិះដូងនេះវិញគឺខ្ញុំដាក់450មីលីលីត្រហើយស្ករសគឺស្ករត្នោតខ្ញុំប្រើ2លីត្របាយផ្នែកខាងលើគឺខ្ញុំធ្វើឲ្យផ្អែមទេអាចខ្ញុំធ្វើសូកជាមួយនឹងទឹកស្ករចឹងបងប្អូនអត់ចង់ធ្វើអីអញ្ញែអញ្ញៃច្រើនទេអាចលាយឲ្យទឹកហ្នឹងវាផ្អែមហ្មងទៅក៏បានដែរខ្ញុំដាក់ម្សៅអង្ករដំណើបមួយខាំកន្លះហើយខ្ញុំថែមអំបិលមួយចិបដែរខ្ញុំកូរគ្រឿងទាំងអស់ហ្នឹងឲ្យវាចូលសព្វគ្នាបានល្អឲ្យម្សៅហ្នឹងវាលាយជាមួយនឹងទឹកខ្ទិះដូងហ្នឹងទៅគឺរួចរាល់ហើយខ្ញុំរៀបចំចាក់ចូលក្នុងខ្ទះបែបនេះមកខ្ញុំយកមកកូរនៅលើភ្លើងមុនដំបូងគឺខ្ញុំបើកភ្លើងហ្គាសខ្លាំងបន្ទាប់ពីម្សៅហ្នឹងវាឡើងស្អិតចូលគ្នាបានប៉ុណ្ណេះខ្ញុំចាប់ដើមបន្ថយភ្លើងវិញគឺខ្ញុំបើកភ្លើងតិចតិចខ្លាំងមែនតើហើយខ្ញុំបន្តកូររហូតតែសាច់ម្សៅហ្នឹងវាស្អិតគ្នាជាដុំតែមួយប៉ុណ្ណឹងគឺរួចរាល់ហើយហើយសាច់ម្សៅនេះវាស្អិតចូលគ្នាបានល្អមែនតើបងប្អូនខ្ញុំធ្វើនេះគឺដាក់ម្សៅអង្ករដំណើបវិញច្រើនណាស់ខ្ញុំចង់បានឲ្យសាច់ម្សៅហ្នឹងវាស្អិតឬក៏វានេះបងប្អូននេះវាស្អិតចូលគ្នាទៅខ្ញុំងាយស្រួលក្នុងការដុតចឹងបងប្អូនអត់ចង់បានសាច់ម្សៅច្រើនពេកទេអាចដាក់ធំតាកន្លះខាំអីទៅក៏បាននៅចំពោះម្សៅអង្ករដំណើបហើយចំណែកឲ្យបាយដំណើបដែលខ្ញុំបានដាំនេះវិញគឺឆ្អិនហើយរួចរាល់ហើយខ្ញុំរៀបចំដាក់ចូលក្នុងបន្ទប់ដុតចឹងទៅហើយបន្ទាប់ពីខ្ញុំរៀបចំឲ្យវាស្មើសាច់គ្នាបានល្អខ្ញុំដាក់គ្រឿងផ្នែកខាងលើចូលមូលហេតុដែលខ្ញុំដាក់ម្សៅអង្ករដំណើបច្រើននេះបងប្អូនអាចសាកតែបើសិនតែខ្ញុំធ្វើខ្ទិះខាងលើហ្នឹងវាអត់ឲ្យខាប់អញ្ចឹងទេគឺពេលដែលដុតទៅគឺអាចនឹងហៀរដោយសារតែប្រដាប់ដុតរបស់ខ្ញុំហ្នឹងវាតូចអញ្ចឹងទៅខ្ញុំធ្វើដាក់ម្សៅរៀងច្រើនបាត់ដុតទៅវាអត់ហៀរផ្នែកខាងលើចេញក្រៅបើសិនយើងបងប្អូនអ្នកនាងមានជាប្រភេទប្រដាប់ដុតធំអញ្ចឹងយើងដាក់តែម្សៅអង្ករដំណើបតែបន្តិចទៅបានហើយហើយខ្ញុំលាយទឹកខ្ទិះដូងទឹកដើម្បីសូបជាមួយនឹងបាយដំណើបហ្នឹងខ្ញុំដាក់ខ្ទិះដូងនឹង350មីលីលីត្រហើយបន្ទាប់មកខ្ញុំដាក់ស្ករត្នោតចំនួន2លីត្របាយដូចគ្នាហើយខ្ញុំកូរក៏ខ្ញុំមកងាស់ខ្ទិះដូងនឹងឲ្យវាខាប់បានល្អប៉ុណ្ណេះមកគឺថារួចរាល់ហើយបងប្អូនអ្នកក្លិនវិញគឺឈ្ងុយខ្លាំងមែនតើប្រភេទទឹកខ្ទិះដូងនោះយើងអាចញ៉ាំជាមួយនឹងផ្អែមឬក៏ទឹកកកឈូជាមួយនឹងបាយដំណើបចេះអីក៏ឆ្ងាញ់ដែរខ្ញុំដាក់ដុតរយៈពេល15នាទីគឺខ្ញុំឲ្យតែផ្នែកខាងលើនឹងវាឡើងពណ៌ឬក៏វាឡើងនេះបងប្អូននេះឡើងក្រហមពណ៌ត្នោតចឹងគឺរួចរាល់ហើយខ្ញុំដកចេញមកវិញមកគឺមើលទៅតំណងគួរឲ្យចង់ញ៉ាំខ្លាំងមែនតើខ្ញុំទុកឲ្យបាយដំណើបនឹងវារៀងចុះត្រជាក់បន្តិចទៅបើខ្ញុំកាត់ជាដុំដុំបែបនេះបងប្អូនពេលដែលសោកជាមួយទឹកស្ករមើលទៅគឺថាតំណងគួរឲ្យចង់ញ៉ាំខ្លាំងមែនតើមកបាយដំណើបនឹងគឺថាត្រូវជាមួយនឹងទឹកស្ករគ្រាន់តែផ្នែកខាងលើគឺខ្ញុំធ្វើដាក់ម្សៅរៀងច្រើនបងប្អូនចឹងទៅក៏វារៀងស្អិតខ្លាំងពេលដែលញ៉ាំទៅក៏ឆ្ងាញ់ម្យ៉ាងដែរបើមិនយើងបងប្អូនអ្នកបានធ្វើអាចបន្ថយម្សៅអង្ករដំណើបបន្តិចទៅហើយយើងញ៉ាំជាមួយនឹងទឹកខ្ទិះដូងចឹងក៏បានឬក៏បងប្អូនធ្វើឲ្យផ្នែកខាងលើហ្នឹងផ្អែមឈ្ងុយហ្មងទៅក៏បានអ្នកខ្ជិលដាក់ធ្វើពី3ដងសម្រាប់ខ្ញុំនេះគឺធ្វើដាក់លាយជាមួយនឹងទឹកស្ករពេលដែលញ៉ាំជាមួយបាយដំណើបទៅក៏វាមួយយ៉ាងបងប្អូនធ្វើឲ្យផ្អែមដិតហ្មងក៏មួយយ៉ាងដែរ